តើកម្លាំងយោធាអ៊ីស្រាអែលធំប៉ុណ្ណាហើយទទួលថវិកាប៉ុន្មានពីសហរដ្ឋអាមេរិកអ្នកណាក៏បានដឹងដែរថាអ៊ីស្រាអែលមានយោធាដ៏មានឥទ្ធិពលបំផុតមួយរបស់ពិភពលោកហើយដែលគ្រប់គ្រងដោយចំនួនយោធាជាង 3 ក្បៀស 8 ពាន់លានដុល្លារក្នុងមួយឆ្នាំពីសហរដ្ឋអាមេរិកអ៊ីស្រាអែលដែលកំពុងតែបន្តទម្លាក់គ្រាប់បែកទៅលើតំបន់កាហ្សាស្ទ្រីបដែលត្រូវបានឡោមព័ទ្ធដោយកងកម្លាំងដ៏មានឥទ្ធិពលរបស់ខ្លួនបន្ទាប់ពីមានការវាយប្រហារដ៏សាហាវកាលពីថ្ងៃទី 7 ខែតុលាដោយក្រុមហាម៉ាស់ប៉ាឡេស្ទីនកន្លងមកនៅតែបន្តនៅសកម្មភាពនិងប្រយុទ្ធរបស់ខ្លួនដោយមិនបានដកថយឬស្ថិតនៅក្នុងស្ថានភាពស្ងប់ស្ងាត់ណាមួយន
phía nông nô miền nửa vía tục missile nâng yun hoa chấm bang tập hết F-35 có đôi chia ô bọc có nâng xong về rẽ dô thiệp xinh xinh chỉ tràn tiệt. Cả rẽ xa nâu ảnh nụ đạp phiếp dô thiệp nông nông đồng bọn ở bọn Israel cứ chỉ thiết snow nây côn nây dô bay mà chung mà bụt bia ở bọn giá rõt Ảm Rịch. Hay ní có trâu ban xâm rách đòi cáp đòl nâu mô là nửa thiệp ở bọn giá rõt Ảm Rịch nâng cáp bằng cơn khlang ở vốt ở bọn Israel bằng thèm tiết nông nông đồng bọn. Ní chỉ ở vây đầy dương trâu đăng ổng bí con gầm lăng dô thiệp ở bọn Israel nâng rộp biếp đầy phụ kế trâu ban đòl mô là nửa thiệp bí giá rõt Ảm Rịch. Chú có lê tư mơ con gầm lăng dô thiệp ở bọn Israel. Israel ban phát bắt cá ô bọc có dô thiệp ở bọn luôn đọt thông bóng phót mùi. Tám, rồi bài cá rồi bọc vượt xe giật than International Institute for Strategy Study Military Balance năm 2023 đã hào cắt thả IISS. Israel miền bọc lực dô thiệp giật cắm chùm nuôn đọc rồi mùi mơn bọn bọn pram rồi nhạc nước nông chua con tọp nâng con tọp trường tức có đôi chìa từ hiên para phong đài. Hai, nông miền chùm nuôn xe sắp rồi mùi mơn pram bọn nhạc thêm tiết để trao ban bằng cắt lãng chỉ con cầm lãng xâm rạp bầm rong tốt bọc phụ kể cả nạ đài phần bay phòn nẹp xinh tiết tục dịp này mùi xâm rạp chị thể hiện para ra rồi bọc luôn. Nẹ non phía dô thiên mà nẹ ban để dế cao vì thằng ai phụt thá thể hiện Israel miên bỏ hai xam sợ mươn nẹ. Hay là lâu nít cầm phông tại cho chương nâu chất đồng bọn Gaza Strip trong phê đài cầm phông tại miên ca phây khai này bỏ tập bắt ca chương cục đại ai cả miên được nông đồng bọn nổ. Cả chô bầm ra dô thiên cứ chia cả tắp bằng cách xâm rạp bởi chia phô rốt rồi bọc Israel mà nẹ đài miên là dụ lớp bị đọc bằng bệnh nằm. Hay nâu phê đại ban cho chú mục châu chìa tỷ hiến xâm rạp bộ rõ trâu ban kê rùng phân tục than nâng bầm ra ca rời dạ phê xam sạp bì khai. Hay sạch trấy cư miên rời dạ phê một phê buôn khai. Israel miên dô thiê đó miên ẩn tìp bồn bầm phót mùi nâu khăn nông mạch châu mà bụng phía đại miên ca sớp ẩn kết nâng ở vốt tùm nớp chìa mùi tình nâng phải chạy cao vụ chìa chưa lươn bầm phót. Hay nâu khăn nông núp có ruộng mạnh châu nâu khăn ở vốt dô thiê đó thông từ lung từ lý tiết hoang đài. Bộ lực này dô thiê ở bộ Israel. Israel miên bộ lực dô thiê sạc cắm chùm nuôn đọc bà mùi mơn bàm buôn bọn bàm rồi nè. Hơi con gầm lăng bàm rong miên chùm nuôn sai sắp bà mùi mơn bàm bọn nè. Con gầm lăng lơ đầy Israel miên rốt cỏ chiêng bì bọn bì rồi cướng chùm mùi nâng cầm lương thông chùm nuôn bàm rồi xam sập đám nọc nông nông miên bà phết SP Toward MOL nâng MOO chia đàm. Con gầm lăng này ạ cả Israel miên dân hoa đại miên giảm mặt phiếp phú nọc nông ca bà rút chùm nuôn bay rồi xam sắp rầm buôn cướng ở rùm tàng dân hoa chùm băng bay rồi rầm buôn cướng xinh tiệt dân hoa chùm băng bà phết F đọc rầm mối miên chùm nuôn mở rối cao sắp rầm mối cướng dân hoa chùm băng bà phết F đọc rầm miên chùm nuôn 8 sắp bay cướng nâng dân hoa chùm băng bà phết F xam sắp rầm chùm nuôn xam sắp cướng hay ở thông phía kia chạy miên chùm nuôn mở rối xay sắp bì cướng ở thông phía kia chạy này vi bà hà bà phết al phách miên chùm nuôn xay sắp bay cướng hoàng đài con gầm lăng chương tực. Israel miền địa mùi tức chùm nuôn pram cường chùm mùi nâng con cầm lăng lập bát nâng xâm rạp xâm mò rụp hôm tam chân nế chùm nuôn sai sắp rầm buồn nẹ. Propon Iron Dome ở bộ Israel cứ chìa propon ca phía đàn ạc ca chả lạc đại trâu ban ra chân à lăng đầm bay stẹt chắp nâng bầm khlánh crop rocket ở dạ chùm ngài khlấy ra đôi bà chai vụ chìa ra đá đại miền xâm mát đập hiệp khu bầm phọt hơi viê trâu ban bằng cát lăng nục nông chân nam phí phon pram mùi bần toa bị dùng kriêm chùm mùi crom Hebola đại miền crop rocket ropon crop trâu ban banh châu nục nông prote Israel bởi dung tam ở bài cá robot crom IISS
ប្រព័ន្ធអេរ៉ុនដូមរបស់អ៊ីស្រាអែលបានស្ទាក់ចាប់គ្រាប់រ៉ុកកែតបានរហូតដល់ជាង90%ដែលត្រូវបានបាញ់ចេញពីក្រុមហាម៉ាស់និងក្រុមប៉ាឡេស្ទីនផ្សេងទៀតកាលពីឆ្នាំ2021ហើយអ៊ីស្រាអែលក៏ត្រូវបានគេជឿផងដែរថាអាចនឹងមានសមត្ថភាពឥទ្ធិពលនុយក្លេអ៊ែរផងដែរនេះបញ្ជាក់ថាប្រទេសនេះមានកម្ចួចមកជឺរីចូនិងយុនហោះដែលអាច ຕົກກະບາລກອບນຸຍຄເລອແບນພອງໂດດໄດ້ຕາອິດສະຣາເອລຈໍາຫນາຍເລືອກກອງກຳລັງຢູທີອອກປະມານບໍ່ຢູກໍຕາມວຸດທະສະຖານສາວຈິດສັນຕິພາບອັນຕະຣະຊາດ Stockholm ໄດ້ຫາກັດຖາSIPOI ຫຼືZipri ບານໄດ້ດັ່ງຖ້າໃນឆ្នាំ2022ອິດສະຣາເອລບານຈໍາຫນາຍຕຶກປະຮະຮົດຕໍ່ດອລຕື້ຈຽງ23.4ពាន់ລຽນໂດລາເລືອວິໄຊຢູທີຂອງຄົນນີ້ບໍ່ຢູງຕາມວິທະສະຖານສຶກສາສາວຈືງສັນຕິພາບອັນຕະຣະຊາດໃຫ້ໄດ້ວິທະສະຖານມួយນີ້ປະດໍຕໍ່ເລືອຈຸມລູຫນຶ່ງສະພາວຸດ នៅក្នុងនោះបើគិតពីការចំណាយគឺវាស្មើនឹងពីពាន់535ដុល្លារសម្រាប់មនុស្សម្នាក់នៅក្នុងរយៈពេលចន្លោះពីឆ្នាំ2018ដល់ឆ្នាំ2022ដែលធ្វើឲ្យពួកគេក្លាយជាអ្នកចំណាយដ៏ច្រើនជាងគេទីពីររបស់ពិភពលោក ទៅលើវិស័យយោធានៅក្នុងមនុស្សម្នាក់បន្ទាប់ពីប្រទេសកាតាកាលពីឆ្នាំ2022អ៊ីស្រាអែលបានទម្លាក់កញ្ចប់ថវិកា4.5%នៃផលិតផលនៅក្នុងស្រុកសរុប GDPរបស់ខ្លួនទៅដល់យោធាដែលជាភាគរយខ្ពស់បំផុតទីដប់នៅក្នុងពិភពលោក តើមានប្រទេសណាខ្លះដែលទិញអាវុធពីអ៊ីស្រាអែលច្រើនជាងគេតាមកំណត់ត្រាប្រវត្តិសាស្ត្រការនាំចូលសាវុធរបស់អ៊ីស្រាអែលមានទំហំលើសពីការនាំចេញរបស់ខ្លួនឆ្ងាយណាស់ បើទោះបីជាយ៉ាងណាក៏ដោយនៅក្នុងកំឡុងពេលមួយក្នុងទសវត្សរ៍ចុងក្រោយនេះហើយការនាំចេញក៏បានចាប់ផ្ដើមនឹងធ្វើឲ្យមានការនាំចូលជាបន្តបន្ទាប់សម្រាប់សកម្មភាពនៃការនាំចេញនិងនាំចូលរបស់អ៊ីស្រាអែលនេះបើយោងតាមទិន្នន័យរបស់ Zipri ដែលបានបង្ហាញហើយក្នុងចន្លោះឆ្នាំ2018ដល់ឆ្នាំ2022យ៉ាងហោចណាស់មានប្រទេសចំនួន 35 បាននាំចូលសាវុធពីប្រទេសអ៊ីស្រាអែលដែលសរុបទឹកប្រាក់ចំនួន 3.2 លានដុល្លារនៅក្នុងចំណោមនោះប្រហែល1/3ឬ1/2ពាន់លានដុល្លារនៃការនាំចេញយោធារបស់អ៊ីស្រាអែលទៅកាន់ប្រទេសឥណ្ឌាគេបានមើលឃើញដែរថាទំនាក់ទំនងរវាងអ៊ីស្រាអែលនិងឥណ្ឌាបានរីកដុះដាលឡើងចាប់តាំងពីមាន វត្តមានរបស់នាយករដ្ឋមន្ត្រីឥណ្ឌាលោកណារិនរ៉ាមូឌីដែលបានកាន់អំណាចកាលពីឆ្នាំ2009ប្រទេសដែលទិញសាវុធធំទីពីររបស់អ៊ីស្រាអែលគឺអាហ្សាបៃចង់ដែលមានចំនួនទឹកប្រាក់295លានដុល្លារហើយនៅបន្ទាប់នោះគេឃើញមានប្រទេសហ្វីលីពីនដែលចំណាយការទិញអាវុធពីអ៊ីស្រាអែលដែលមានចំនួនទឹកប្រាក់រហូតដល់275 លានដុល្លារហើយបន្តមកគឺសហរដ្ឋអាមេរិកដែលចំណាយ215លានដុល្លារនិងវៀតណាម 180លានដុល្លារផងដែរហើយនៅក្នុងរយៈពេល2018និងឆ្នាំ2022អ៊ីស្រាអែលបាននាំចូលអាវុធសរុបចំនួន 2.7ពាន់លានដុល្លារពីប្រទេសតែពីរគត់នោះគឺសហរដ្ឋអាមេរិកនិងអាល្លឺម៉ង់ហើយជាង 3/4នៃការនាំចូលសម្ភារៈយោធារបស់អ៊ីស្រាអែលដែលមានទំហំទឹកប្រាក់ប្រមាណ 2.1ពាន់លានដុល្លារបានមកពីសហរដ្ឋអាមេរិកខណៈដែលនៅសល់ 546លានដុល្លារទៀតគឺបានមកពីប្រទេសអាល្លឺម៉ង់ យោធាអាមេរិកនិងអ៊ីស្រាអែលបានសហការគ្នាយ៉ាងជិតស្និទ្ធនៅក្នុងសកម្មភាពជាសមយុទ្ធរួមកម្មវិធីអភិវឌ្ឍបច្ចេកវិទ្យានិងគម្រោងការពារដោយក្រុមចុងក្រោយគឺជាអ្នកទទួលជំនួយយោធាដ៏ធំបំផុតរបស់សហរដ្ឋអាមេរិកតើអ៊ីស្រាអែលទទួលបានជំនួយយោធាប៉ុន្មានពីសហរដ្ឋអាមេរិកអ៊ីស្រាអែលគឺជាអ្នកដែលទទួលជំនួយបរទេសដ៏សំខាន់បំផុតរបស់សហរដ្ឋអាមេរិកដោយបានទទួលទឹកប្រាក់ចំនួន 213.46 ពាន់លានដុល្លារនៅចន្លោះឆ្នាំ1946និងឆ្នាំ2023ថ្មីៗនេះហើយវាគឺស្ទើរតែទ្វេដងឬ 1.7ដងជាងប្រទេសដែលទទួលជំនួយបរទេសខ្ពស់បំផុតទី2របស់សហរដ្ឋអាមេរិកគឺអេហ្ស៊ីបដែលបានទទួល 151.9 ពាន់លានដុល្លារក្នុងរយៈពេល77ឆ្នាំកន្លងមកនេះ អ៊ីស្រាអែលត្រូវបានសភាសហរដ្ឋអាមេរិកបានមើលឃើញជាយូរមកហើយថាជាសម្ព័ន្ធមិត្តនៅក្នុងការជួយការពារផលប្រយោជន៍យុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកនៅក្នុងសម្ជុំអាវុធពីរបើយោងទៅតាមសេវាស្រាវជ្រាវរបស់សភាអាមេរិកកត្តាសម្រាប់ការគ្រប់គ្រងផ្នែកយោធាបន្តទៅដល់អ៊ីស្រាអែលរួមមានផលប្រយោជន៍ជាយុទ្ធសាស្ត្រ
ការគាំទ្រនៅក្នុងស្រុករបស់សហរដ្ឋអាមេរិកសម្រាប់អ៊ីស្រាអែលនិងការបដិញ្ញាចិត្តទៅវិញទៅមកចំពោះតម្លៃប្រជាធិបតេយ្យការផ្ដល់មូលនិធិយោធារបស់សហរដ្ឋអាមេរិកទៅដល់ប្រទេសអ៊ីស្រាអែលដែលបានកើនឡើងទៅដល់ 3.8 ពាន់លានដុល្លារនៅក្នុងឆ្នាំ2023នេះដែលជាផ្នែកមួយនៃកិច្ចព្រមព្រៀងចំនួន38ពាន់លានដុល្លារនៅក្នុងរយៈពេល10ឆ្នាំដែលបានចុះហត្ថលេខាក្រោមការដឹកនាំរបស់អតីតប្រធានាធិបតីសហរដ្ឋអាមេរិកគឺលោកបារ៉ាក់អូបាម៉ាកាលពីឆ្នាំ2016ក្នុងរវាងឆ្នាំ1946និងឆ្នាំ2023សហរដ្ឋអាមេរិកបានជួយអ៊ីស្រាអែលជាមួយទៅនឹងទឹកប្រាក់សរុបចំនួន124ពាន់លានដុល្លារនៅក្នុងទម្រង់ជាជំនួយផ្នែកយោធានិងការពារជាតិនៅក្នុងចំណោមជំនួយយោធាចំនួន3.8 ពាន់លានដុល្លារដែលផ្ដល់ឲ្យអ៊ីស្រាអែលនៅក្នុងឆ្នាំនេះកន្លះពាន់លានដុល្លារគឺសម្រាប់ការការពារកំជ្រួចរបស់អ៊ីស្រាអែលទីក្រុងវ៉ាស៊ីនតោនបានបញ្ជាក់ថាខ្លួននឹងបំពេញបន្ថែមនៅអាវុធយុទ្ធភ័ណ្ឌរបស់អ៊ីស្រាអែលដែលប្រើដើម្បីប្រឆាំងទៅនឹងក្រុមហាម៉ាស់នៅក្នុងសង្គ្រាមចុងក្រោយនេះប៉ុន្មានម៉ោងបន្ទាប់ពីការវាយប្រហាររបស់ពួកហាម៉ាស់ដ៏សាហាវយងខ្នងនៅក្នុងប្រទេសអ៊ីស្រាអែលពួកគេបានស្នើសុំអ្នកស្ទាក់ចាប់ Iron Dome ពីសហរដ្ឋអាមេរិកដោយប្រធានាធិបតីលោកជូបៃដិនបានបញ្ជាក់ថាទីក្រុងវ៉ាស៊ីនតោននឹងផ្ដល់ឲ្យកងកម្លាំងការពារអ៊ីស្រាអែលយ៉ាងឆាប់រហ័សនៅឧបករណ៍និងធនធានបន្ថែមទៀតរួមទាំងក្របបែកដែលក្រុងនឹងទៅដល់ផ្នែកខាងក្នុងរបស់អ៊ីស្រាអែលរដ្ឋបាលរបស់លោកជូបៃដិនត្រូវបានគេរំពឹងទុកថានឹងរៀបចំថវិកាបន្ថែមទៀតសម្រាប់ទីក្រុងតេឡាវីវតាមរយៈសំណើផ្ដល់មូលនិធិទៅកាន់សភាបើទោះបីជាយ៉ាងណាក៏ដោយអវត្តមានប្រធានសភាវាអាចមានការពន្យាពេលនៅក្នុងការអនុញ្ញាតពីសភាសម្រាប់ជំនួយបែបនេះសហរដ្ឋអាមេរិកបានដាក់លក្ខខណ្ឌអំពីរបៀបដែលជំនួយជាពិសេសគឺជំនួយយោធាអាចប្រើប្រាស់បានច្បាប់ដែលហៅកាត់ថា LACHI 55ការនាំចេញអត្ថបទការពារជាតិរបស់សហរដ្ឋអាមេរិកទៅកាន់អង្គភាពយោធាដែលមានភាពស្មុគស្មាញនៅក្នុងការរំលោភសិទ្ធិមនុស្សក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏គ្មានអង្គភាពអ៊ីស្រាអែលណាមួយត្រូវបានដាក់ពិន័យក្រោមច្បាប់នេះទេជំនួយយោធាទៅដល់អ៊ីស្រាអែលដែលបានកើតឡើងយ៉ាងខ្លាំងបន្ទាប់ពីសង្គ្រាមកាលពីឆ្នាំ1967នៅពេលដែលអ៊ីស្រាអែលបានកម្ចាត់កងទ័ពអារ៉ាប់ជិតខាងហើយបានចាប់ផ្ដើមកាន់កាប់តំបន់ West Bank តំបន់ទីក្រុងយេរូសាឡឹមភាគខាងលិចនិងតំបន់កាហ្សា